ចំនួនអាគមមែនថាការរោស៊ីពាក់ព័ន្ធនឹងបល័យអំពើអំព័ន្ធរឿងខ្មោចរឿងអាបរឿងព្រាងគាត់ថាប្រើខ្មោចប្រើព្រាងរោស៊ីជាមួយហ្មងហើយគេទៅ ឃើញថាសាច់រឿងការថតវាពិបាកខ្លាំងមែនតើដោយសាររឿងខ្មោចភាគច្រើននឹងថតយំហើយថតយំគាត់ថាសុទ្ធតែតំបន់គឺសម្បូរខ្មោចហ្មងដែលអ្នកស្រុកអ្នកភូមិដែលយើងទាំងឡាយថ្លៃគាត់ថាថាហ្នឹងគឺតំបន់ហ្នឹងគឺខ្មោចលងជាប្រចាំហើយយើងយកអាតំបន់ហ្នឹងមកថតរឿងខ្មោចទៀតដល់ពេលហ្នឹងមានថាខ្លាចខ្លាចក្នុងការសម្ដែងផងខ្លាចអាកៅសាច់រឿងហ្នឹងផងខ្លាចខ្មោចលងខ្មោចលងមែនតើណាដល់ពេលហ្នឹងចង្ការលេងថត ជិតភ្លឺម៉ោង4ម៉ោង5ហើយពីក្បាលល្ងាចមានបងប្អូនមើលច្រើនហ្នឹងអត់ធ្វើខ្លាចម៉ានទេដល់ពេលយប់ឡើងមានអានសល់កាមេរ៉ាហើយអ្នកយកយកអ្នកយកសំឡេងមួយហ្នឹងហើយយើងថតពី3នាក់ហ្នឹងខ្លាចខ្មោចចង្កលលេងចង្កលចង្កលរត់មានរត់រត់រត់ក្រៅក្រៅរឿងក៏មានខ្លាចខ្លាំងហើយគឺថានិយាយរឿងខ្មោចហ្នឹងវាច្រើនរឿងហើយរោងកុនរឿងណាក៏រឿងខ្មោចគាត់ថារឿងនេះជំនឿអាគមគឺថាក្បាច់ឡូវថ្មីគឺថាខ្មោចឡើងមកគឺថាស្ទាយស្ទាយផ្លាច់ផ្លែកធ្វើឲ្យយើងខ្លាចលេងនឹងកំ pl ែងថាអស់សំណោចនិយាយថាជួនកាលខ្មោចមកឡងយើងហើយមកលេងសាច់មកយើងទៀតដូចតែឈុតមួយហ្នឹងដូចខ្មោចគេមករកអឺស៊ីកាទៀវ ខ្មោចស៊ីកាទៀវដល់ពេលអញ្ចឹងពួកខ្ញុំអ្នកលក់កាទៀវវាវាមិនគួរឲ្យឲ្យជឿដែលថាខ្មោចវាមិនហ៊ានស៊ីកាទៀវដល់ពេលហើយស៊ីហើយលេអត់ឲ្យលុយមកឲ្យលុយឡងអីទៀតមានណាវាយខ្មោចតែម្ដងគ្នា3នាក់វាយខ្មោចដេកដែរហ្នឹងបានហួសចិត្តតែអ្នករឿងអ្នកគេនិពន្ធគេកំណត់គេថាវាប៉ិនឆៃប្រឌិតហើយគេឃើញថារឿងនេះគឺចាស់បងប្អូននឹងគ្រប់គ្រងច្រើនដោយសាររឿងថ្មីទឹកដៃអ្នកនិស័យថ្មីសូម្បីតែអ្នក director ដែលអ្នកអ្នកដឹកនាំសម្ដែងផ្ទាល់ហ្នឹងក៏គាត់កំណត់ថ្មីថ្មីដែរល្អហើយនៅក្មេងៗទៀតឃើញថាប្លែកមានទាំងតារាថ្មីតារាចាស់ហើយតារាចាស់ចាស់នេះខ្ញុំបានហ្នឹងគឺថាច្រើនរឿងហើយបងប្អូនស្គាល់ហើយ អញ្ចឹងឃើញមុខអត់ដែរបងប្អូនកុំបង្កែបង្កើនអីគេថាមានតួថ្មីថ្មីច្រើនមករឿងតួជាង1000អ្នកជាងយើងចង់ពុលតួអញ្ចឹងអរគុណបងមានតែប៉ុណ្្នឹងសូមថ្លែងអរគុណហើយជាពិសេសជូនពរបងប្អូនទស្សនាគាត់ហើយនឹងមកវិញសុខភាពល្អបានសោយសប្បាយហើយបានចំណេះដឹងហើយនឹងថាការគ្រប់គ្រងនៅកុនខ្មែររបស់យើងបាទសូមអរគុណ។